បាទជាដំបូងសូមអនុញ្ញាតគោរពនឹងជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះផងដែរក៏សូមជម្រាបជូនបាទនៅព័ត៌មានថ្មីមួយទៀតបាទក្រោមចំណងជើងថាពិតជាកំសត់ណាស់បាទពលករជនជាតិភូមាខុសច្បាប់ចំនួន5នាក់ត្រូវសមត្ថកិច្ចថៃចាប់ខ្លួនបានក្រោយពីបាទចុចបាទតាមដានអត្ថបទទាំងស្រុងទាំងអស់គ្នាបាទពិតជាកំសត់ណាស់បាទនេះហើយជីវិតអ្នកក្រនេះហើយជីវិតបាត់ពលករឆ្លងដែនខុសច្បាប់រូបភាពបាទមួយនេះឃើញហើយអាណត្តិពលករឆ្លងដែនខុសច្បាប់ណាស់បាទមេខ្យល់នាំចូលពលករឆ្លងដែនចូលប្រទេសថៃខុសច្បាប់បានប្រើគ្រប់បាត់វិធីគ្រប់រូបបែបយ៉ាងដោយប្រើរថយន្តដឹកស្មៅបាទយកស្មៅគ្របពីលើពលករដើម្បីបន្លំផ្នែកសមត្ថកិច្ចថៃពលករទាំងនេះត្រូវបានសមត្ថកិច្ចថៃចាប់បានមកកាលពីម្សិលមិញនៅវេលាម៉ោង 8:30 នាទីបាទពេលព្រឹកចាប់បានពលករជនជាតិភូមាខុសច្បាប់ចំនួន5នាក់បាទទស្សនារូបភាពរបស់គ្នាបាទមកតាមរយៈមើលតាមរយៈរូបភាពបាទបាញ់មិញស្មានតាបាទមានមនុស្សស្លាប់នៅក្នុងកំណត់ស្មៅពងម៉ែបងតាមពិតអត់ស្លាប់ទេរស់បាទមេខ្ចលគាត់យកពលករបានទៅធ្វើការដោយខុសច្បាប់គ្របពីលើតែម្ដងពុកម៉ែពលមកកិនតាវេទនាមែនតែនបាទទោះយ៉ាងណាក៏កំបាំងជាមួយនឹងផ្នែករបស់សមត្ថកិច្ចយើងអត់បានដែរពុកម៉ែពលបាទបាទសូមបញ្ចប់ព័ត៌មានខ្លីបាទត្រឹមតែប៉ុណ្ណេះអរគុណច្រើនផងដែរសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាបាទអរគុណសូមជម្រាបលា